ប្រោះហេះខ្លួនមួយពេលស្រីស្អាតអូនបើមីបាក់រូបឆោមសឹងតែគ្មានលុយព្យាបាលជំងឺសន្លាក់ធ្ងន់ធ្ងររស់ហូតអាចនឹងពិការទាំងវ័យក្មេងតារាសម្ដែងអូនបើមីដែលធ្លាប់បង្ហាញមុខក្នុងខ្សែភាពយន្តខ្មែរបែបកំប្លែងនិងធ្លាប់បង្ហាញមុខចូលរួមកម្មវិធីទូរទស្សន៍នានាដើម្បីបង្កភាពសប្បាយរីករាយជូនមហាជននោះថ្មីៗនេះកញ្ញាកំពុងតែសម្រាប់ព្យាបាលជំងឺសន្លាក់ធ្ងន់ធ្ងរនិងប្រេះឆ្អឹងគួរឲ្យព្រួយបារម្ភកញ្ញាអូនបើមីបានប្រាប់មហាជនអ្នកគាំទ្រឲ្យដឹងតាម Facebook ថាគ្រូពេទ្យបានប្រាប់កញ្ញាថាខ្លួនមានជំងឺពឹសក៏ប៉ុន្តែដោយសារតែភាពធ្វេសប្រហែសខ្លួនមួយពេលទើបកញ្ញាមិនចាប់អារម្មណ៍ព្យាបាលជំងឺនេះឲ្យជាសះស្បើយតាំងពេលវេលាហើយថែមទាំងបណ្ដាច់បណ្ដាយរហូតជំងឺកាចសាហាវនេះបានធ្វើឲ្យកញ្ញាកើតជំងឺរលាកសន្លាក់ជង្គង់ធ្ងន់ធ្ងរនិងក្រោយនេះវាវិវត្តទៅរោគភាពប្រេះឆ្អឹងដែលជាហេតុធ្វើឲ្យក្បាលជង្គង់របស់កញ្ញាមានសភាពហើមខ្លាំងមើលទៅដូចជាមានទឹកដក់ក្នុងស្បែកអញ្ចឹងកញ្ញាអូនបំមីបានស្រក់ទឹកភ្នែករៀបរាប់ប្រាប់មហាជននៅក្នុងការឡាយរបស់ខ្លួនថានេះត្រឹមតែមួយប្រព្រឹត្តភ្នែកសោះជីវិតកញ្ញាត្រូវប្រែប្រួលអស់រលីងត្រូវបងរូបឆោតសូមបីតែក្រោកដើរក៏ពិបាកហើយមិនអាចត្រឡប់មកធ្វើការសម្ដែងសិល្បៈបានដូចមុនឡើយនឹងត្រូវចំណាយលុយជាប្រចាំថ្ងៃដើម្បីដេកសម្រាប់ព្យាបាលជំងឺដែលនៅមួយកន្លែងនៅលើក្រេថែមទៀតយ៉ាងណាមិញកញ្ញាអូនបុំមីក៏បានបងហៅប្រាប់អ្នកដែលចម្ពាក់បំណុលខ្លួនដែរថាពេលនេះកញ្ញាក៏ត្រូវការលុយសម្រាប់ជាបាខ្លួនឯងដែរមហាជនអ្នកគាំទ្រពិតជាបារម្ភខ្លាំងចំពោះសុខភាពសុខភាពរបស់តារាសម្ដែងស្រីរូបនេះនាពេលសប្ដាហ៍ថ្ងៃព្រោះមើលទៅកញ្ញាអូនបើមីគឺមានសម្ពាធផ្លូវចិត្តរាល់ថ្ងៃដោយសារតែកញ្ញាពិបាកខ្លាំងពេកហើយពិបាកទទួលយកស្ថានភាពនាពេលនេះបានកញ្ញាអូនបើមីបានកើនរំលឹកដល់មហាជនថាការយកចិត្តទុកដាក់ចំពោះសុខភាពគឺជារឿងសំខាន់បំផុតដែលមិនអាចមើលរំលងនឹងធ្វើប្រហែសបានឡើយព្រោះកញ្ញាមិនចង់ឲ្យគ្រប់គ្នាជួបបញ្ហាដោយកញ្ញានាពេលនេះអញ្ចឹង